អោទឹកចិត្តមហាវិសេសមហា ក្នុងការដឹកនាំលោកជំទាវអុកញ៉ា លោកគ្រូព្រះអាចារ្យពិតបានសំត្រៃ យើងខ្ញុំបួងសួង សូមគោរពជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់រាប់អាន ដែលជាប្រិយមិត្តដៃខ្មែរ TV បាទនៅថ្ងៃនេះគឺជាថ្ងៃទី16ខែមករាឆ្នាំ2026បាទយើងចូលឆ្នាំ2026ហើយបាទគឺថាក្រុមការងារយើងបានមកដល់ទឹកដីនៃរាជធានីលង្វែកសារជាថ្មីម្ដងទៀតហើយបាទឥឡូវនេះកំពុងតែមើលកន្លែងបាទការរៀបចំរបស់លោកជំទាវសៀងច័ន្ទហេងដែលគាត់ធ្វើពិធីបុណ្យរំលឹកគុណព្រះរតនត្រ័យនិងប្រកាសសច្ចកិរិយានិងសមាធិបាទ7យប់7ថ្ងៃបាទហើយកម្មវិធីថ្ងៃនេះគឺប្រព្រឹត្តទៅនៅវេលាម៉ោង2បាទតាមដែលលោកជំទាវបានប្រាប់មកក្រុមការងារយើងខ្ញុំបាទឥឡូវយើងទៅមើលទិដ្ឋភាពខាងក្នុងជាមួយខ្ញុំទាំងអស់គ្នាពុកម៉ែបងប្អូនបាទនេះរៀបចំក្រាលកន្ទេលសម្រាប់ទទួលញាតិបាទពុទ្ធបរិស័ទក្រាលរួចអស់ហើយបាទហើយមានទៀនមានធូបនេះសម្រាប់ដុតបាទហើយរៀបចំបានស្អាតណាស់ហើយអាស្មើនេះក៏មិនជាក្តៅអីណាស់ណាដែរពុកម៉ែបងប្អូនម៉ែក៏ដោតតុងដោតតុងបាទដោតតុងតាមគុំឫស្សីបាទទុកស្បែកជើងនៅនេះសិនពុកម៉ែបងប្អូនទាំងគ្នាបាទក្រាលកន្ទេលសម្រាប់ទទួលញាតិញោមពុទ្ធបរិស័ទបាទមានដាក់ទៀនបាទធូបប្រមាណសរសៃនេះដូចជាប្រមាណសរសៃតាមបាទ21សរសៃពុកម៉ែបងប្អូន21សរសៃបាទឥឡូវយើងទៅមើលខាងក្នុងទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាសំដើរលើកន្ទេលហើយបាទនេះកន្ទេលនេះបាក់អ្នកម្ដាយអង្គុយលើបានបាទអ្នកអង្គុយសមាធិបាទតាមតែឃើញជាក់ស្ដែងមកដាក់ជាជួរជាជួរពុកម៉ែបងប្អូនបាទយើងអង្គុយនឹងដុតទៀនធូបបាទរំលឹកគុណព្រះរតនត្រ័យដើម្បីប្រកាសសច្ចកិរិយាបាទដើម្បីប្រកាសសច្ចកិរិយានេះម្ដាយនេះបាទកុសលចាឧទ្ទិសកុសលជូនដល់ទៅវីរៈកងទ័ពយើងអ្នកបានពលីជីវិតបាទនៅក្នុងសមរភូមិបាទបាទជាសាច់ស្រស់ឈាមស្រស់បាទជូនជាតិមាតុភូមិអញ្ចឹងយើងទាំងអស់គ្នាជាពុទ្ធបរិស័ទដែលដឹកនាំដោយលោកជំទាវជិនច័ន្ទហេងបាទបាទបាទកើតកម្មវិធីនេះទៅទៅថ្ងៃនេះគឺជាថ្ងៃទី1បាទបាទសូមអរគុណបាទបាទសូមប្រកាសអញ្ជើញញាតិពុទ្ធបរិស័ទមកបានដឹងបានឮហើយសូមគោរពអញ្ជើញមកចូលរួមបាទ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 អរគុណណាស់អ្នកម្ដាយបាទនេះពុកម៉ែបងប្អូនទិដ្ឋភាពខ្ញុំនេះ live បន្តដើម្បីឲ្យពុកម៉ែបងប្អូនបានមើលបាទហើយច្បាស់មិនច្បាស់អីសូមពុកម៉ែបងប្អូនជួយប្រាប់ផងបាទដោយសារនៅរាជធានីលង្វែកអត់សូវមានសេវាបាទហើយបើខ្ញុំថតវីដេអូបាទ អឺរៀងពេលយូរដោយសារអីយើងទម្រាំតែកាត់បាទកាត់ផងហើយចេញទៅក្រៅទម្រាំតែបានផុសគឺលែតពេលបាទលែតពេលបាទហើយសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមជួយប្រាប់ផងច្បាស់មិនច្បាស់អីសូមជួយប្រាប់ផងបាទហើយលើសំឡេងច្បាស់ឬអត់បាទសូមជួយប្រាប់ផងបាទទៀនធូបអីត្រៀមហើយបាទពុកម៉ែបងប្អូនអង្គុយបាទនៅទីនេះបាទគឺថាសមាធិបាទប្រកាសសច្ចកិរិយារំលឹកគុណព្រះរតនត្រ័យបាទរៀបចំគឺរួចរាល់ហើយចាំពុកម៉ែបងប្អូនញាតិព្រះធម៌ពុទ្ធបរិស័ទគាត់មកបដាបដាដែរច្រើនណាស់នេះសិតតាម៉ែម៉ែអឺស្រស់ស្អាតបាទម៉ែម៉ែកំមុំកំមុំបាទនោះម៉ែម៉ែកំពុងតែរៀបចំឥឡូវទៅមើលម៉ែម៉ែបន្តិចឥឡូវដាក់កាមេរ៉ាទៅស៊ូម៉ែម៉ែលេងសិនអត់មានអ្នកកាន់កាមេរ៉ាឲ្យអញ្ចឹងយើងទុកនេះហើយបាទហើយស៊ូម៉ែម៉ែធ្វើអី ខ្ញុំនៅផ្ទះគាត់តើយប់ម៉ោង6អីគាត់ទៅដីតែលេខពូលប្រហែល ម៉ែម៉ែមកច្រើនដែរជំរាបសួរម៉ែម៉ែ ចា ស្មានេះភាសាម៉ែនៅ នៅ ហើយបងធ្វើអី បាយដែរម៉ែញ៉ាំផង បាទកូនអត់មានផង អញ្ចឹង បាទ ហើយចឹងកូនមកបាយម៉ែវិញ បាទ អញ្ចឹង ម៉ែមាន ឥឡូវបងធ្វើអីហ្នឹងបងធ្វើអីគេ កំពុងចងធូបចងអីដើម្បីធ្វើបតិប ធ្វើបតិប ចានេះបតិបចេះនេះ អាហ្នឹងគេដោតនៅហ្នឹងមែន អត់ទេនេះបតិបគេដាក់ក្នុងចានដាក់ប្រេងចាអានេះបច្ចេះខ្សែនេះ ចាក់ប្រេងក្នុងនេះ ចារៀបរយកម្មវិធីបុណ្យ ហើយហើយទៀននេះធូបនេះយើងដុតមិនទៅ នឹងចាំដល់ពេលម៉ោងពេលវេលាគេអត់ចឹងពេលគេសមាធិអី បាទ ចា អញអាទៀនអាទៀននេះអត់ចឹងទៅ ចា នេះចាក់ប្រេងនេះចាក់ប្រេង បាទហ្នឹងចាក់ប្រេងឲ្យឲ្យភ្លឺរហូត ចាក់ប្រេងតែនេះបច្ចេះដូចជាងខ្លាញ់ចឹង ហើយទៀននេះធូបនេះយើងដុតមែនមែនអត់ ចា យើងដុត ហើយយើងកាន់ យើងកាន់កាន់ចឹងសមាធិមែនមិនដែរ កាន់អត់ អត់ទេអូនដល់មកដល់ពេលសមាធិវាមានអានោះកន្លែងដែលដោតទួងដោតអីហ្នឹងយើង អត់រហូតទៅដល់កម្មវិធីបុណ្យ7យប់7ថ្ងៃបានចាប់អញ្ចឹង បាទ ហ្នឹងគឺអត់រហូត អូចឹងអឺប្រទីបនេះដុតបំភ្លឺ7យប់7ថ្ងៃអត់ឲ្យ 7ថ្ងៃប្រុសកម្មវិធីបុណ្យហ្នឹង7យប់7ថ្ងៃ ចាអត់ខ្លាចខ្យល់អីលលត់ទេណា ខ្លីខ្លីបើនេះលុយ គេថែមចេះទៀត មានអីមានអីដាក់បាំង ថែមប្រេង មានដាក់អីបាំងកុំឲ្យខ្យល់កុំឲ្យលត់ អត់អីទេ អត់អីទេម៉ាក់ដែរ ខ្លាញ់ទោះបីខ្យល់ក៏អត់សូវអីដែរ អត់អីទេម៉ាក់ដែរ យើងដាក់ទៀន អាហ្នឹងដូចតែខ្លាញ់ត្រីខ្លាញ់អីយើងបុរាណពីដើមចឹង បាទ តែនេះគេដាក់ប្រេងយល់ទេ អញ្ចឹងយើងដុតនៅអញ្ចឹងទុករយៈពេល7យប់7ថ្ងៃហ្នឹងទៅ ចាអ្នកគេដើរថែមថែមព្រីង អូមានអ្នកដើរថែមអញ្ចឹងដែរ ស្អែកគេផ្សេងមកទៅគេថែមព្រីងទៀតទៅ អូ យើងថ្ងៃហ្នឹងស្អែកមានគេមកបន្លាស់យើងទៀត បាទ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 យល់ហើយនេះ មកដល់7ថ្ងៃទេ បាទបាទយល់ហើយអ្នកម្ដាយយល់ហើយ ទៀនហ្នឹងគឺតំណាង បើអ្នកគេអនុវត្តបាន7ថ្ងៃក៏ល្អដែរ បាទ តែម៉ែធ្វើមិនបានទេ បាទបាទហើយ 7ថ្ងៃបើអត់បាយទៀត ហើយអ្នកម្ដាយនៅបាននេះអត់នៅបាន7ថ្ងៃអត់ថ្ងៃនេះ អត់បានទេ មកបានតែមួយថ្ងៃហ្នឹងទេ ចា ហើយអ្នកម្ដាយអញ្ជើញមកពីខាងណាដែរ បើទីចុងក្រោយមកពីភ្នំពេញ ផ្សារទឹកថ្លា អូ ណាគេរោម៉ាម៉ាបែបម៉ាម៉ាម៉ាតុកចោលយ៉ាង ម៉ាម៉ាទុកដាក់ទូរស័ព្ទជប់ជប់បួលក្រែងមានអ្នកអីមានដៃមានជើងអី អត់ទាន់មកមនុស្សវើវើចឹងគេអត់ទាន់ឃើញអស់ស៊ី ហ្នឹងហើយតដល់ពេលថ្ងៃទី2ទី3អីហ្នឹង សារតែទឹកបានគេចេញអស់ស៊ី សាមុននោះសាមុននោះឃើញបាត់កបោកបាត់អី ហឹម កាខាងនេះបាត់ឡើង មានអ្នកចេញរស់ស៊ីអីទៀតណាបាក់ដែរគេមានយើងអ្នកយើង យើងអ្នកខាងពេលគាត់សន្សំ ធ្វើបុណ្យទៅទៀន បាទ ពេលពួកគាត់ខាងគាត់នោះគាត់សន្សំផ្លូវអកុសលយើងបំពេញកុសល ធូបក៏អូប វាមានណាកូនវាមានគ្រប់ចឹងទាំងអស់សត្វលោកណាបើអញ្ចឹង បាទនេះពុកម៉ែបងប្អូននេះហៅថាប្រតិប ចា៎ ប្រតិបនេះគឺដុតរយៈពេល 7យប់ 7យប់7ថ្ងៃបាទអត់ឲ្យរលត់ទេបាទគឺថាអង្គុយសមាធិអញ្ចឹង ណាអានេះទុកដាក់ អានេះអឺ វែងដាក់វែង អង្គុយបាត់ជើងអញ្ចឹងឬក៏មិនណាប់ណៃ កូនកូនចា សមាធិសមាធិចេះចេះមែនណាប់ណៃ សមាធិ បាទ ម៉ោង2ទៅ ហើយដាក់នៅខាងមុខណា គេចេះមក បាទ នំធំនេះទិញយក ខំចេះមក ហើយដាក់នៅខាងមុខអញ្ចឹងណាប់ណៃ ចាំពេលសមាធិកូនឯងមកមើល អត់ទេចង់ស៊ូមណាប់ណៃហើយតែសមាធិបាទ គេដាក់ពីមុខ ដាក់ពីមុខ ពេងចឹង បាទបាទ មកដល់ផឹកជូនជំទាវ ចឹងមកគេស្មឹងស្មាតចឹង បាទស្មឹងស្មាតអឺអារម្មណ៍ទៅខាងលើទៅ អត់ទេអត់ទេចាដៃនេះ បាទចឹងចឹងអ្នកម្ដាយបាទ សមាធិពាក្យថាសមាធិហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាតាំងចិត្តឲ្យមូលតម្កល់ចិត្តឲ្យនឹងដើម្បីយើងចម្រើនកម្មដ្ឋានកម្មដ្ឋានគឺជាទីតាំងរបស់នេះយើងសម្លឹងខ្យល់ខ្យល់ដង្ហើមយើងហ្នឹងបានទាញចិត្តយើងបើមិននឹង បាទ បើយើងអត់មានអាកន្លែងដូចថាយើងសម្លឹងខ្យល់ទៅចិត្តយើងវាទៅសេកទៅសាច បាទ បានព្រះអង្គលោកឲ្យធ្វើសមាធិដើម្បីសម្រួល បាទ ចិត្តយើងហ្នឹង បាទ អារម្មណ៍តែមួយមួយហ្នឹងដើម្បីអីមួយហ្នឹងគឺសម្លឹងដង្ហើមចេញចូល នេះវែងនេះវែង វែង បាទអូកូនយល់ហើយចឹង ចា បាទ សូម្បីតែពងអាធ្វើហ្នឹងក៏ហៅសមាធិដែរ បាទ ពងតែចងធូបបើយើងមិនដឹងថាធូបរាប់ប្រមាណរស័យយើងអត់ដឹងចេះចងស្មានស្មានក៏មិនមែនហៅថាសមាធិចឹងពាក្យសមាធិប្រើជាទូទៅបាន បាទ ប៉ុន្តែដល់ក្នុងសមាធិក្នុងកម្មដ្ឋានវាមានរបៀបផ្សេងទៀតណាកូនណា បាទបាទ អស់ហ៎ ធូបនេះ21សរសៃ អានេះក៏អត់គ្រប់អានោះខ្លីវែងហ៎ចា 21សរសៃតំណាងឲ្យអ្វីដែរអ្នកម្ដាយ 21សៃតំណាងឲ្យកូនឪពុក 21សរសៃតំណាងឲ្យកូនឪពុក កូនឪពុក ចាស់កូនម្ដាយ កូនម្ដាយ12 កូនម្ដាយ12ចាស់ខាងនេះយើងចងតែ21ហ្នឹង ហ្នឹងដូចថាម្ចាស់កម្មវិធីគាត់ឲ្យរៀបចឹងរៀបតាមគាត់ បាទបាទអូអូ ព្រោះវាប្រពៃណីខ្មែរដូនតាយើងធ្វើអីក៏ដោយវាសិតតែមានក្បួនខ្នាត បាទ ចាមិនមែនជាតែនឹកឃើញធ្វើទេគាត់សិតតែមានហេតុផល បាទអ្នកម្ដាយ ហើយយើងធ្វើយើងសិតតែកាច់កាច់នៅក្នុងថា នេះបាន វប្បធម៌វប្បធម៌អរិយធម៌របស់ខ្មែរ បាទបាទបាទ យើងរក្សានៅវប្បធម៌បញ្ចូលទៅចឹងទៅឲ្យបាត់បង់ណាបាទកូនចៅជាចំនួនក្រោយទៀតអានេះជា មានឡាំងគាត់ទេ អត្តសញ្ញាណជាតិយើងណា បាទ សាគេក៏គេមានអត្តសញ្ញាណជាតិរបស់គេ បាទ ធ្វើឲ្យ បាទ ខ្មែរយើងក៏វាមានអត្តសញ្ញាណជាតិដែរ បាទ តាទៅមាន វែងទៅទិញ បាទបាទបាទ បានមួយ បាទបាទគោរពអរគុណអ្នកម្ដាយបាទអូដឹងច្បាស់ហើយអ្នកម្ដាយដឹងច្បាស់ហើយ ខ្ញុំម្ដាយយល់បានប៉ុណ្ណឹងក៏ បាទ ជួយបក បាទ បានប៉ុណ្ណឹង កូនបាទពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់រាប់អាន ចា អឺបាទចិត្តដល់ម៉ោង ដូចជា ចាប់ផ្ដើមកម្មវិធីហើយបាទ ជាម៉ោង2បាទពុកម៉ែបងប្អូនម៉ោង2ហើយយើងចាំមើលជាក់ស្ដែងទាំងអស់គ្នាពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់រាប់អានបាទអឺបញ្ជាក់ពុកម៉ែបងប្អូនទៀនធូបនេះ21សរសៃ បាទតំណាងឲ្យគុណឪពុកហើយនេះគឺប្រទីបនេះគឺដុតរយៈពេល7យប់7ថ្ងៃបាទអត់ឲ្យរលត់ទេបាទគឺក្នុងនេះដាក់ប្រេងបាទដាក់ប្រេងដាក់ប្រេងបាទដាក់ប្រេងនេះពុកម៉ែបងប្អូនអរគ្នាគឺខ្ញុំមកចិត្តតិចបាទមើលមកច្បាស់អត់ទេពុកម៉ែបងប្អូនអរគ្នានេះគឺធូបនេះ21សរសៃបាទតំណាងឲ្យគុណឪពុកបាទហើយខាងនេះគឺប្រទីបនេះយើងសមាធិពុកម៉ែបងប្អូនអ្នកម្ដាយគាត់ប្រាប់ខ្ញុំមុននេះបន្តិចហ្នឹងគឺក្នុងនេះគឺដាក់ប្រេងបាទដាក់ប្រេងនេះមានអានេះគឺដុតសម្រាប់ដុតហើយអត់ឲ្យរលត់ទេបាទទាំងយប់ទាំងថ្ងៃបាទ7យប់7ថ្ងៃហ្នឹងគឺអត់ឲ្យរលត់ទេបាទមានអ្នកថែទាំចង្គៀងនេះបាទអត់ឲ្យរលត់ទេបាទបាទអត់ឲ្យរលត់ទេគឺមានអ្នកថែមប្រេងថែមអីក្រុមការងាររបស់លោកជំទាវបាទហើយអ្នកម្ដាយគាត់មកឬក៏ញាតិញោមពុទ្ធបរិស័ទគាត់មកអញ្ចឹងទៅគាត់អង្គុយសមាធិបាទរងាប់ចិត្តយើងឲ្យមូលអញ្ចឹងពុកម៉ែបងប្អូនអរគ្នាបាទហើយកម្មវិធីហ្នឹងគឺបុណ្យរំលឹកគុណព្រះរតនត្រ័យប្រកាសសច្ចកិរិយានិងបួងសួងបាទសមាធិដើម្បីឲ្យប្រទេសជាតិយើងមានសុខសន្តិភាពបាទឥឡូវកំពុងតែដាក់ភ្លេងកំដរអារម្មណ៍បាទខ្ញុំខំនិយាយប៉ុណ្ណឹងជាមួយភ្លេងបាទឥឡូវនាំអារម្មណ៍ពុកម៉ែបងប្អូនទៅទស្សនានៅកន្លែងទៀនបាទទៀនកម្ពស់1ម៉ែត្របាទ1ម៉ែត្រ2តឹកបាទនៅខាងលើបរិវេណគឺរៀបចំបានស្អាតមែនតើបាទចាំទៅមើលទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាបាទកន្លែងនោះការចំណានពលានខ្លាំងនិយាយពីព្រាមម្នាក់តែអស់ចាបាទនេះទៅមើលខាងនោះបន្តពុកម៉ែបងប្អូនធនៈគ្នាពេញចិត្តបងប្អូនណាគូអើយចិត្តប្រាគឺគ្មានណាណាមកស្វាយដៃបាទចាំបាទកុំតាន់ទៅណាពុកម៉ែបងប្អូនអរគ្នាបាទចាំមើលឲ្យនេះសិននេះខាងនេះគឺនេះដាក់មួយកន្ទេ3នាក់មួយកន្ទេនេះនេះគាត់រៀបចំរួចហើយនេះឲ្យអស់ចាក្រៃបាទភ្លេងកំពុងតែដាក់កំដរអារម្មណ៍ម៉ែម៉ែកំពុងតែសម្រាកនេះដោតតុងតាមគុំរិស័យបាទមានផ្លូវចូលបាទហើយកបោបដាក់តុកដាក់ស្រុកបួអ្នកម្ដាយបវរមានអ្នកមានដៃមានជើងអីបាទពួកគេសាងតែបាបនេះគឺគាត់ត្រៀមរួចរាល់របស់គាត់ហើយហើយតាមដែលដឹងនោះគឺអ្នកម្ដាយនៅមណ្ឌលគិរីនៅខេត្តឆ្ងាយឆ្ងាយក៏មកជាច្រើនផងដែរបាទមកសម្រាកបាទគាត់មកធ្វើបុណ្យបាទតាមគុំសីរៀបចំល្អស្អាតណាស់ គឺបំណងបងប្រាថ្នារៀននឹងគេទៅអត់ទៅមើលខាងលើម្ដង ជាការគឺថាគេចង់សាកល្បងអ្នក បាទមានក្រាលព្រំសម្រាប់ ធ្វើឲ្យទឹក ឡើងទៅខាងលើហើយដើរទៅខាងមុនណា នៅបើចឹងលោកមានផ្លូវខ្ញុំជាអ្នកមានល្បីលោកគុំសាកល្បងដកមុនចេញចឹងចំណេញមានរិទ្ធិរិស័យខ្ញុំមានអន្តៈមន្តខ្លាំងក្រៃខ្ញុំឲ្យវណ្ណៈបដិទ្ធឆ្នៃកែខៃឲ្យរិទ្ធអំណាចឃ្លាវខ្លាខ្ញុំមានវត្ថុអិតអៈមានអន្តៈរបស់ពីនាគខ្ញុំអន្តៈកៃនោះខ្សែធំដុំបើសិនជា ហើយមានដាក់ភ្លើងបំភ្លឺទៀតមកពុកម៉ែបងប្អូននេះភ្លើងបំភ្លឺពេលយប់បាទតាមគុំរិស័យ ឬអាសុរាណាណាក៏មិនអាចរួចពីទឹកខ្ញុំអីបើចឹងខ្ញុំឲ្យយងវ បាទតិច រៀនគ្រប់គ្រាន់ចិញ្ចឹមជីវិតរៀនល្អភ័យពិតរៀន ហើយទៀនទៀនពុកម៉ែបងប្អូនដែលចូលរួមជាមួយបាទក្រុមការងារដៃខ្មែរយើងបាទបាននាំយកមកឲ្យលោកជំទាវរួចហើយគឺបាទនេះលោកជំទាវវៃឈ្មោះសរសេរតាមនេះនេះខ្ញុំឲ្យទៅមើលឈ្មោះអូពុកម៉ែបងប្អូនអរគ្នាអូច្រើនណាស់នេះនេះនេះទៀននេះប្រហែលជាពុកម៉ែបងប្អូនយើងកត់សរសេរខ្លួនឯងមិនដឹងបាទបាទនេះគឺគាត់ដាក់ឈ្មោះនៅតាមនេះហើយអារបាំងនេះគឺការពារកុំឲ្យខ្យល់បាទទុកខ្យល់កុំឲ្យរលត់ទៀនទៀននេះគឺដុតរយៈពេល7យប់7ថ្ងៃបាទនេះហើយលោកជំទាវគាត់សរសេរឈ្មោះដាក់អញ្ចឹងហើយបាទអាយដាមព្រាបសម្បូរនិងលោកជំទាវបោកវ៉ាន់វិជ្ជនីបាទនេះលោកជំទាវបុត្រសុជាតាបាទនេះកន្លែងលម្អអូច្បាស់មិនច្បាស់អត់ទេពុកម៉ែបងប្អូនអរគ្នាជួយប្រាប់ផងបាទពុកម៉ែបងប្អូនមើលច្បាស់មិនច្បាស់ទេបើច្បាស់អីជួយប្រាប់ផងដោយសារនៅនេះគឺអត់សូវមានសេវាពុកម៉ែបងប្អូនអត់សូវមានសេវាបាទខំព្យាយាម live ឲ្យពុកម៉ែបងប្អូនបានទេសនានៅទិដ្ឋភាពភ្លាមភ្លាមបាទហើយបើយើងថតយកតកាត់នេះយូរបាទយូរគឺលេតពេលវេលាហ៎ឥឡូវនេះចិត្តដល់កម្មវិធីហើយបាទចិត្តដល់កម្មវិធីបុណ្យរំលឹកគុណព្រះរតនត្រ័យនិងប្រកាសសច្ចកិរិយាបាទគឺដុតបំភ្លឺទៀននេះខាងលើពុកម៉ែបងប្អូនខាងលើខាងលើគឺស្រស់ស្អាតណាស់នេះគឺដុតបំភ្លឺហើយមានសម្រាប់ញាតិញោមញាតិព្រះធម៌សម្រាប់អង្គុយសមាធិបាទនៅទីនេះនៅខាងលើបាទខាងក្រោមបាទភ្លេងស្មើនេះគឺបិទវិញសិនណាឲ្យកុំឲ្យហឹងពេកនេះយើងមើលពីខាងលើទៅខាងក្រោមបាទចំណែកខាងនេះក៏មានដែរពុកម៉ែបងប្អូនបាទទៀនគឺរៀបចំរួចអស់ហើយហើយគឺដាក់ឈ្មោះបាទដាក់ឈ្មោះរួចអស់ហើយរ៉េតឃីមអ៊ីមផាតព្រមទាំងកូនចៅឈ្មោះលោកជីវគឹមហាំងនិងលោកស្រីបាទជាគឹមជូបាទឈ្មោះជួយព្រៅស្រីគ្រូផែនដីឥឡូវនឹងឥឡូវនេះខ្ញុំសូមអានឲ្យពុកម៉ែបងប្អូនបាទបានដឹងថាកម្មវិធីបុណ្យហ្នឹងធ្វើពីអីពីវ័យបាទហើយចាំមើលខ្ញុំអានប្រសាសន៍លោកជំទាវបាទដែលធ្វើបុណ្យនេះបាទសូមសួរពុកម៉ែបងប្អូនមួយសារទៀតច្បាស់មិនច្បាស់ជួយប្រាប់ផងបាទរៀង slow ដែរនេះ Slow slow មែនតើ ហើយចឹងអញនឹងចាត់ការឲ្យទេវតាជួយនាងពៅចុះឥឡូវតនេះលោកី សូមជម្រាបជូនដំណឹងបុណ្យរំលឹកគុណព្រះរតនត្រ័យនិងថ្វាយពន្លឺទៀនក្រមួនចំនួន108ដើមបាទនិងប្រកាសសច្ចកិរិយាព្រមទាំងសមាធិបួងសួងសុំសុខសន្តិភាព រយៈពេល7យប់7ថ្ងៃ នៅលើភ្នំព្រហ្មវិហារធម៌រាជធានីលង្វែករាជធានីលង្វែកនឹងប្រារព្ធពិធីបុណ្យបាទពិធីរំលឹកគុណព្រះរតនត្រ័យថ្វាយពន្លឺទៀនបាទកម្ពស់1ម៉ែត្រ2តាច់បាទនិងប្រកាសសច្ចកិរិយានិងបួងសួងសុខសុំសុខសន្តិភាពកម្មវិធីគឺនៅណាធ្វើនៅណាបង បាទនៅរាជធានីលង្វែកបាទនៅរាជធានីលង្វែកកម្មវិធីចាប់ផ្ដើមម៉ោង2ហើយបងម៉ោង2ម៉ោង2នេះគឺនឹងដុតបំភ្លឺទៀននេះបាទទៀននេះគឺដុតបំភ្លឺឲ្យបានរយៈពេល7យប់7ថ្ងៃបាទហើយនេះរបាំងនេះពុកម៉ែបងប្អូនគឺរបាំងហ្នឹងការពារកុំឲ្យខ្យល់រលត់ទៀនទៀនហ្នឹងគឺដុតឲ្យដល់7យប់7ថ្ងៃបាទអស់ទៀនហ្នឹងហើយលោកជំទាវបាទប្រាប់ថានឹងរៀបចំកុំឲ្យរលត់ភ្លើងទៀនបាទភ្លើងនៅខាងពីខាងលើមកខាងក្រោមហ្នឹងបើអស់គឺខាងក្រោមហ្នឹងសេរីយ៉ាងម៉េចគឺកុំឲ្យរលត់បាទនៅតាមគាត់គឺគាត់មានគាត់រៀបចំរួចហើយបាទរៀបចំរួចហើយគឺឲ្យរលត់ទេ7យប់7ថ្ងៃហ្នឹងបាទដុតបំភ្លឺឲ្យចប់កម្មវិធីហ្នឹងបាទម៉ោង2គឺចាប់ផ្ដើមដុតទៀននឹងបំភ្លឺហើយបាទទៀនមានធូបបាទគឺប៉ុន្តែនេះអាចនឹងបាទញាតិញោមបាង្គុយឬក៏អត់ទាន់ដឹងដែរពុកម៉ែបងប្អូនគឺឃើញគាត់ក្រាលក៏ទេអញ្ចឹងបាទបើនៅខាងក្រោមគឺច្បាស់ណាស់បាទខាងក្រោមច្បាស់ណាស់នេះហើយញាតិញោមគាត់មកពីខេត្តឆ្ងាយឆ្ងាយគឺគាត់ចាប់ដើមមកហើយហើយសូមបញ្ជាក់ពុកម៉ែបងប្អូនបាទញាតិព្រះធម៌គឺគាត់ពាក់សស្លៀកសបាទទាំងអស់បាទគឺខាងក្រោមនោះខាងក្រោមនោះគឺបតិបហ្នឹងគឺដុតបំភ្លឺឲ្យបាន7យប់7ថ្ងៃដែរគឺមានថាដាក់ប្រេងហើយធូប21សរសៃរំលឹកគុណឪពុកបាទហើយស្មើនេះក៏អត់មានអីក្តៅដែរបាទខ្យល់ហៀលហៀតិចបាទមានគុំរិស័យជាម្លប់នេះហើយសូមបញ្ជាក់ពុកម៉ែបងប្អូនដដែលថាពិធីនេះគឺពិធីរំលឹកគុណព្រះរតនត្រ័យនិងប្រកាសសច្ចកិរិយាហើយព្រមទាំងបួងសួងសុំសុខសន្តិភាពហើយពិធីនេះក៏មិនមានការគៀងគរឬក៏ទទួលថវិការបស់ពុកម៉ែបងប្អូនទេបើពុកម៉ែបងប្អូនមានសទ្ធាជ្រះថ្លាបាទអាចទិញជាទៀននេះបានបាទទៀនធូបអីបានហាយើងទិញទុកនៅសល់អញ្ចឹងគឺលោកជំទាវសល់គឺគាត់មិនយកលក់តាណាឬក៏ដូរតាណាដែរគឺអាចជាថាប្រគេនព្រះសង្ឃបាទសម្រាប់ជាទៀនព្រះទៀនវស្សាពុកម៉ែបងប្អូនសល់ប្រហែលខែទៀតគឺដល់ចូលវស្សាហើយបាទទៀននេះអាចនឹងដាក់បានបាទគឺពុកម៉ែបងប្អូនបើមានសទ្ធាជ្រះថ្លាអាចចូលជាទៀនបានបាទហើយបើថវិកាគឺអត់ទទួលទេបាទសូមជម្រាបជូនដំណឹងពុកម៉ែបងប្អូនឲ្យបានច្បាស់បាទ ហើយធ្វើបុណ្យនេះមិនមែនគៀងកថវិការបស់ពុកម៉ែបងប្អូនទេបាទពុកម៉ែបងប្អូនអាចមកចូលរួមបានបាទហើយបើមកបាទទិញទៀនមកក៏បានដែរឬក៏បាទជាវទៅខាងក្រុមការងារលោកជំទាវសៀងចន្ទហេងបាទមិនលោកជំទាវគាត់លក់ទេបាទគាត់មានអ្នកលក់គាត់ដឹងអីអញ្ចឹងណាពុកម៉ែបងប្អូនបាទមិនធ្វើការជួញដូរអីដែរបាទធ្វើបុណ្យគឺធ្វើបុណ្យនេះគឺរំលឹកគុណព្រះរតនត្រ័យសុំសុខសន្តិភាពបាទប្រកាសសច្ចកិរិយាចំពោះជូនចំពោះបងបងវីរៈកងទ័ពដែលបានពលីបាទយើងជួយទាំងជំនឿជួយទាំងបាទថវិកាជួយទាំងស្បៀងអាហារអញ្ចឹងបាទបាទយើងសុំបួងសួងសុំសុខសន្តិភាពសុំបួងសួងឲ្យប្រទេសជាតិយើងបាទរីកចម្រើនបាទសូមបួងសួងឲ្យវីរៈកងទ័ពយើងឈ្នះមាសត្រូវបាទគេឈ្លានពានមកទឹកដីកម្ពុជាយើងបាទមិនមានអីបកស្រាយច្រើនទេគ្រាន់តែចង់ឲ្យពុកម៉ែបងប្អូនបានមើលទាំងទស្សនីយភាពបាទនៃការរៀបចំធ្វើពិធីរំលឹកគុណព្រះរតនត្រ័យប្រកាសសច្ចកិរិយានិងសមាធិសុំសុខសន្តិភាពបាទមិនមានអ្វីច្រើនទេដដែលដដែលទេបាទបាទកន្លែងរៀបចំយើងធ្វើតាមជំនឿព្រះពុទ្ធសាសនារបស់យើងគោរពបួងសួងមានភ្លេងអាយ៉ៃកំដរអារម្មណ៍បាទតិចទៀតដល់ម៉ោងចាប់ផ្ដើមដុតបំភ្លឺទៀននេះបាទខ្ញុំនឹងព្យាយាមថតឲ្យពុកម៉ែបងប្អូនបានទស្សនារហូតមកដល់រាយការណ៍ប្រាប់មេដាពវបីយាយតាឃើញកអោយចំជាអលើកនាងពៅឡើងទៅកងបីកូនណាយកូនពៅចេះចាំម៉ែចេះចាំឪមិនដូចមេ6នាក់បានព្រមនៅឥឡូវទៅរត់ទៅធ្វើបាទនេះគឺទៀននេះគឺដុតបំភ្លឺអញ្ចឹងដែរពុកម៉ែបងប្អូនអត់ទៀនអីប្រទីបបាទប្រទីបបាទដាក់ប្រេងនៅខាងក្នុងដាក់ប្រេងនៅខាងក្នុងហ្នឹងបាទដាក់ឲ្យនេះហើយអានេះអានេះគឺជាប្រឆេះនេះកន្លែងដុតបាទវាបឺតអាប្រេងហ្នឹងបាទប្រេងហ្នឹងគឺឲ្យយើងដាក់រហូតបាទទុក7យប់7ថ្ងៃអត់ឲ្យរលត់ទេបាទប្រឆេះនេះធំហើយលើកទី1ដែរហើយសម្រាប់រូបខ្ញុំបាទឃើញកម្មវិធីនេះបាទទៀននេះកម្ពស់1ម៉ែត្រ2តឹកបាទហើយនេះគឺក្រេទេសក្រេទេសនាបាទពីមុនឥឡូវនេះសូមសម្រាកបន្តិចពុកម៉ែបងប្អូនបាទសូមសម្រាកបន្តិចទូរស័ព្ទរៀងក្តៅហើយបាទហើយសេវារៀង slow ផងដែរចាំជួបគ្នានៅវីដេអូក្រោយនៃការដុតទៀននិងប្រទីបបាទសូមគោរពលាពុកម៉ែបងប្អូនបាទសូមគោរពលាសូមអរគុណច្រើនហើយសូមបញ្ជាក់ចុងក្រោយវីដេអូពុកម៉ែបងប្អូនបើចង់ចូលរួមបាទជាវទៀនបាទ អាចចូលតាមរយៈដៃខ្មែរ TV បានបាទទៀនមួយដើម20ដុល្លារមួយគូ40ដុល្លារបាទគឺយើងយកមកដុតបំភ្លឺហ្នឹងហើយចូលបាសល់ច្រើនទុកប្រកេនប្រសង់បាទទុកប្រកេនប្រសង់ហើយនឹងធ្វើអីផ្សេងផ្សេងទៀតបាទមិនសល់យកទៅលក់ដូរវិញទេបាទហើយសូមអរគុណច្រើនពុកម៉ែបងប្អូនបាទសូមអរគុណច្រើនមកមិនបាច់អឺយកថវិកាមកច្រើនអីគេក៏បានដែរគឺប៉ុននេះអត់មែនទទួលថវិកាទេបាទមិនទទួលថវិកាទេពុកម៉ែបងប្អូនមកចូលរួមឲ្យបានច្រើនតាបាទមកចូលរួមឲ្យបានច្រើនបាទប្រកាសសច្ចកិរិយាទាំងអស់គ្នាបួងសួងសមាធិសូមសុខសន្តិភាពបាទសូមគោរពលាពុកម៉ែបងប្អូនតែប៉ុណ្្នឹងសិនបាទជួបគ្នានៅវីដេអូក្រោយបាទពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះម៉ែគាត់កំពុងតែមកត្រៀបត្រាបាទច្រើនគូសំផងដែរបាទបាទម៉ោង2:20នាទីហើយស្មើនេះបាទកម្មវិធីអត់ទាន់ចាប់ផ្ដើមទេបាទលើកមកប្រពនៅម៉ោង3រសៀលវិញបាទ មិនបងក៏ឆ្លងលោកហើយមិនបងក៏ឆ្លងលោកហើយមិនបងក៏ឆ្លង នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមការានុភាវេនហន្ត្វាសាពេឧបាទវេអនេកាអន្តរាយាបវិណាសន្តោអសេសតោកាសៈសកេកាមេចរូបេគិរិសិខរតដេចន្ទលក្ខេវិមាននេទីបេរដ្ឋេចគាមេតរវណហនេគេវត្តធម្មខេតេភូមិចាយន្តតុទេវីចលតលវិសមេយៈកន្ធពនីគាតហន្តាសនិកេយ៉ាងមុនិវរវចនំសាទវោមេសនន្តោធម្មសវនកាឡោអាយំភតន្តាភូនតោទេវតាំងភិយោបបិទ្ធអពពុទេពរាទាំងឡាយរាប់ចាប់តាំងតែអំពីភូមិទេវតាទេវតារក្សាថិតថែរក្សាទឹកដីជ័យភូមិឋានជានាងផ្ទះព្រះកឡោងរុក្ខទេវតាទេវតាដែលលោកអាស្រ័យនៅតាមព្រៃភ្នំក្រំថ្មជ្រោះជ្រងជាឡងដងអូកាសទេវតាលោកស្ថិតនៅដកឆកម្មាវិចរសួរទាំង6ជាន់មានទេវតាស្ថិតនៅជាន់ចាតុមហារាជកាតាវតង្សាយាមាតសិតានមានរតីបរៈនមិតសវតីដែលមានសកទេវរាជស្ដេចទេវតាជាប្រធាននឹងព្រហ្មលោកទាំង16ជាន់មានសម្ដេចសហមតីមហាព្រហ្មជាប្រធាននឹងប្របាទចក្រលោកបាលទាំង4គឺប្របាទផតរដ្ឋមហារាជមានរតនាចថថែរក្សានៅទិសកើតព្រះបាទវិរុលហកមហារាជមានរតនាចថថែរក្សានៅទិសត្បូងព្រះបាទវិរូបខមហារាជមានរិទ្ធនាចថថែរក្សានៅទិសលិចព្រះបាទកវេរៈព្រះវិសុវណ្ណមានរិទ្ធនាចថថែរក្សាទិសជើងព្រមទាំងតបោះឥសីសិលាព្រះមហាឥសីព្រះស្រីភូមិរតព្រះយន្តកមាព្រះកង្ការណាំងព្រះសោព្រះនរាយព្រះពាយព្រះអគីព្រះវិរុណបបីស្របដែលជាភូមិទេវារុក្ខទេវារៈទេវាអាកាសទេវារាមទេវាសមុទ្រទេវាងទេវតាថែរក្សាព្រះមហាស្វេតឆត្រព្រះបរមរាជវាំងដេជាបារមីព្រះកឡោងព្រះអង្គដងកាលមរិទ្ធិដែលជានុភាពខ្លាំងក្លាលោកតាបចៅយាយដូនពេញលោកមានមហិទ្ធិឫទ្ធិថែទឹកថែដីរាជធានីភ្នំពេញរាប់សតវត្សមហើយព្រមទាំងទេវតាថិតថែរក្សាទឹកដីរមណីយដ្ឋានរាជធានីលង្វែកជាដើមអាយន្តោសមាគមេថាយាងជួយមកប្រជុំព្រមគ្នាក្នុងទីនេះហើយសូមព្រះសម្ដាប់បတ်ថ្ងៃនេះលោកយាយព្រឹកមេត្តាពន់វសាធម្មរាជទេវីសៀងសុខហឿងអគ្គមហោបាសិកាពុទ្ធសាសនូបត្ថម្ភលោកជំទាវអុកញ៉ានាងវិសាខាកតិបណ្ឌិតសៀងច័ន្ទហេងអគ្គមហោបាសិកាពុទ្ធសាសនូបត្ថម្ភនឹងជាស្ថាបនិករាជធានីលង្វែកលោកតាព្រឹទ្ធាចារ្យសាស្ត្រាចារ្យវិជ្ជបណ្ឌិតថោងនិដាមនីអគ្គមហោបាសកពុទ្ធសាសនូបត្ថម្ភព្រមដោយវត្តមានឯកឧត្តមលោកញ៉ាលោកជំទាវលោកស្រីលោកយាយលោកតាសារុសពបរោះមហាពុទ្ធបរិស័ទញាតិមិត្តចិត្តឆ្ងាយទាំងអស់បានជួយមកជួបជុំគ្នាក្នុងទីនេះប្រកបដោយទឹកចិត្តសទ្ធាជ្រះថ្លាមុតមមដើម្បីនាំមកនៅទានធូបទីទ្វាលាការកម្រងគ្រឿងក្រអូបដើម្បីនឹងបូជាចំពោះបរតនត្រ័យជាពិសេសមានប្រទីបចំនួន108ដើមដើម្បីនឹងបូជាបរតនត្រ័យរយៈពេល7យប់គម្រប់7ថ្ងៃសូមពរសូមជ័យសូមសេចក្តីសុខដល់ប្រជាពុទ្ធបរិស័ទក៏ដូចជាប្រជាពលរដ្ឋខ្មែរជាពិសេសសូមសុខសន្តិភាពដល់ប្រជាណាចក្រកម្ពុជាសក្ការំបដិគន្ធហតោអាស្រ័យនេះសូមទេវតាទេពធីតាវត្ថុស័ក្តិសិទ្ធិមានបារមីមានឫទ្ធិបារមីអស់លោកមានមហិទ្ធិឫទ្ធិមានដៃជះមានអានុភាពពលិនុភាពស័ក្តិសិទ្ធិឫទ្ធិចេស្តាទាំងអស់ទូទាំងប្រជាណាចក្រកម្ពុជាសូមស្ដេចយាងជួយមកប្រជុំព្រមគ្នាក្នុងទីនេះទទួលនៅកិច្ចគោរពបវន្តាវិទូលព្រះមង្គមខ្ញុំម្ចាស់ យើងខ្ញុំទាំងអស់គ្នាហើយទទួលនៅឲ្យពរសពសាធការដល់ទូលព្រះបង្គំខ្ញុំម្ចាស់យើងខ្ញុំទាំងអស់គ្នាក៏ដូចជាប្រជាពលរដ្ឋខ្មែរនិងសូមសុខសន្តិភាពដល់ប្រជាណាចក្រកម្ពុជាបានសុខសាន្តជាលំដាប់ចាប់ពីពេលនេះដរាបតរៀងទៅថ្វាយភ្លេងហោមរោងបាទក្រុមជើងជាឡើងបូជាទៀនធូបតាមផែនមួយមួយបន្តបន្ទាប់បាទ លើខាត់ណាយបួងសួងបាយបនណាមរអស់អត់ណាយទេវតា បាទជួយ លើខាត់ណាយបួងសួង ជួយឡើង បាយបនណាមរអញ្ជើញញ៉ាយទេវតារុករាំងងាយអ្នកតាអ្នកខារក្សាឬទេ8យាងដល់ព្រះ សូម12នាក់ឡើងមុនទៀតបាទ គឺទេ8រក្សា 12នាក់បាទ ភ្នំអង្គចានណាយរាជាបុត្រីនារីប្រពន្ធជួងរយាមគង់ព្រះអង្គចានណាយរាជាបុត្រីនារីប្រពន្ធជួងយាងមកគង់សូរិយារស៊ីលតោភ្នំលោកលេងប្រគុំលោកយាងឈប់រារួមលោកណែជើងទាវអុកញ៉ានឹងព្រះមេត្តាលោកបូទៀនប្របីឧទិងាយរំលឹកគុណសមណៈប្រកដំអង្គព្រះងាយចិត្តស្រីបូជារំលឹកគុណសមណៈប្រកដំស្ដេចព្រះងាយចិត្តស្រីគុណកែវអាយទាំងបីនៃរតនត្រ័យអោព្រះបរមបរិស័ទណាយមកចិត្តជុំអើយស្មោះស្មានបង្គំដោយចិត្តជ្រះថ្លាថ្ងៃមានណាយសេរីកុលបុត្រធីតាថ្លៃលោកចំទីវអកញ្ញាថ្ងៃមានណាយសេរីកុលធីតាបុត្រីលគុណណាយសាសនាលោកចំទីវាយអុកញ៉ានាងវិសាបុត្រសង្ឃសនុបឋមេព្រះមេតាដ៏ឧត្តមេដួងចិត្តលោកសុំម៉ាយដាយព្រះក្តីនាំអង្គឯបរិស័ទមកពីឆ្ ទៀនថ្វាយ នំអង្គណាដែលបរិស័ទទាំងឆ្ងាយទាំងចិត្តណា បូជាឲ្យនំទៀនថ្វាយ ដួងសួងម្ចាំងទឹកម្ចាំងដី ព្រះមនីអីសី 8 ទិសា លោកយាយម៉ែទឹងបោកយាងត្រា យើងចូលមកណាប្រព្រំអជ័យ ទូលព្រះអើយបងគុំ សំលេងប្រគំមកដោយអ្នកតន្ត្រី ទូលព្រះអើយបងគុំលេងលេងរគំ បាទ ជួយឡើង24នាក់ទៀត បាទ ជួយ24នាក់ទៀត ជួយជួមុខ បាទ ជួ លោក 24 បាទ ធំជួ4ជួ4ឡើង24នាក់បន្តទៀត លោកជំទាវស្រីតី រក្សាស្ពានដំរីសអស់អោ លោកណាយយាងមកកូនចៅ លោកយាងមកគុំ យាងព្រះជ័យជាថា អង្គស្ដេចរាមា ព្រះបាទនៅអង្គដួង យាងព្រះជ័យជាថា អង្គស្ដេចរាមា អេញ៉ាយ អេអង្គបរិស័ទណាយតា សំណាងលោកណាមហាឧត្តម វេលាបានបូជាឲ្យអស័កសំ ដូចក្តីអជ្រះថ្លា ហើយសនុបឋម បុត្រីឲ្យដឹកនាំបរិស័ទចិត្តជុំ បូជាឲ្យដល់ជ្រះថ្លា តែអើយបំភ្លឺទៀន108 ពន្លឺទៀនជ័យ បាទ ឲ្យឲ្យចុះមកក្រោមមក កុំឲ្យស្ទះចង្អៀត បាទ ដើមប្រកាសដល់អិនព្រំទេវតា បាទ បាទ ចូលរួម អេយដំណើរអដូនតា ព្រះពីខាត់នាំអង្គបរិស័ទមកពីឆ្ងាយចិត្ត ថ្លៃមកចិត្តជុំនៅទីទឹកដីរាជធានីដ៏ប្រពៃនៃគិរីភ្នំ លោកជំទាវអុកញ៉ា ស្នឹកដែរអងអោទឹកចិត្តមហាវិសេសមហាវិសេសទឹកឧត្តមថ្លៃថ្លាអងអោលោក យើងប្រពៃពិធីអីណាយើងធ្វើបុណ្យទេសនាមហាជាតិដកឆ្នាំទី2ប៉ុន្តែដោយសារមានបញ្ហានៅព្រំដែនយើងក៏សង្ខេបបុណ្យទេសនាមហាជាតិដកនឹងមកជាបុណ្យប្រកាសសច្ចកិរិយានិងពិធីបួងសួងសុំសុខសន្តិភាពហើយទៅពេលយើងបានធ្វើនោះគឺដូចជាថ្ងៃទី21 20កុដ21 22ក្រោយពីធ្វើហើយរយៈពេលមួយសប្តាហ៍ពួកយើងទាំងអស់គ្នាក៏ដូចជារាជរដ្ឋាភិបាលគឺថាបានទទួលភាពសុខសន្តិភាពនៃការឈ្លានពានរបស់សត្រូវមិនចឹងមែនទេលោកតាលោកយាយចាអញ្ចឹងយើងនៅខាងក្រោយគ្មានអ្វីទេគឺថាមានតែបួងសួងសុំបន្ថែមទៀតធ្វើម៉េចយើងអត់មានកម្លាំងប្រដាប់អាវុធយើងវាអត់មានធនធានធំយើងមានតែបុណ្យនឹងហើយដែលបួងសួងដល់ព្រះពុទ្ធធម៌ព្រះសង្ឃឲ្យជួយបន្តទៀតអញ្ចឹងហើយបានយើងទទួលបានផលថ្ងៃនេះយើងធ្វើវិធីរំលឹកគុណថ្វាយប្រទីបរំលឹកគុណព្រះរតនត្រ័យដែលមានព្រះពុទ្ធធម៌ព្រះសង្ឃហើយនឹងប្រកាសសច្ចកិរិយាបួងសួងសុំសុខសន្តិភាពបន្ថែមទៀតដោយសុខសន្តិភាពលើកនេះគឺថាយើងបួងសួងសូមឲ្យបងប្អូនកូនចៅពួកយើងទាំងអស់គ្នាឲ្យមានសុខសន្តិភាពជាពិសេសឲ្យប្រទេសជាតិយើងប្រទេសជាតិកម្ពុជាយើងក៏មានសុខសន្តិភាពដែរអញ្ចឹងថ្ងៃនេះបានយើងប្រារព្ធពិធីថ្វាយប្រទីបហើយទន្ទឹមថ្វាយប្រទីបហ្នឹងក៏ថាដើម្បីឲ្យលោកតាលោកយាយចង់ដឹងថាការថ្វាយប្រទីបហ្នឹងតើវាបានវាមានអត្ថន័យយ៉ាងណាការថ្វាយប្រទីបនេះវាមានហេតុអីបានយើងប្រារព្ធពិធីថ្វាយប្រទីបហ្នឹងអញ្ចឹងតិចទៀតមានកុមារទេពមួយរូបកូន2កូន3ហើយតាមមើលទៅណាតែល្អិតវល់ដាក់ងារថាមរិញគង់វាលទេឡើងបកស្រាយពីកិច្ចការងារហ្នឹងឲ្យលោកតាលោកយាយបានស្ដាប់សិនដើម្បីកិច្ចបន្តយើងបន្តទៀតអញ្ចឹងទៀនធូបទៅអុចហើយបន្តតាមតាណាអញ្ចឹងទៅណាចាំដល់ចប់មកបើយើងបន្តអុចធូបមិញមិនទាន់ប្រកាសអុចផងលោកតាអុចអុចសិនទៅអញ្ចឹងឥឡូវស្ដាប់សាច់រឿងសិនអញ្ចឹងមកកុមារទេពក្មួយស្រីសម្លាញ់មហាបាសិកាមហាបាសិកាត្រាណាណាអក្មួយស្រីតូចតែខ្លួននេះល្អិតដូចមរិញគង់វាអញ្ចឹងចំណាប់ណាស់ឥឡូវដាក់ងារកុមារទេម្ដងហើយក្មួយអើយសុខសន្តិភាពណាហ្នឹងហើយក្មួយក្មួយដឹងសាច់រឿងពីយ៉ាងណាយ៉ាងណារៀបរាប់ឲ្យលោកតាលោកយាយស្ដាប់ណាអស់ឡើងឈរនេះមកឡើងឈរនោះ សូមអង្គុយអត់ទេសូមអង្គុយចាសូមគោរពព្រះថេរានុថេរៈគ្រប់ព្រះអង្គក៏ដូចជាលោកយាយលោកតាអ៊ំពូមីងទាំងអស់គ្នាហើយក៏សូមអរគុណដល់ម៉ាក់មីងស៊ីងច័ន្ទហេងខ្លាំងមែនតើដែលម៉ាក់មីងគ្រាន់តែលើកិច្ចនឹងភ្លាមម៉ាក់មីងធ្វើភ្លាមតែម្ដងដោយសារតែពីមួយអន្លើទៅមួយអន្លើខ្ញុំសូមអង្គុយបានព្រោះខ្ញុំឈរនិយាយខ្ញុំរៀងហត់ណាខ្ញុំបានសង្រួមចាអូសូមកម្មាទោសកម្មាទោសពួកអីប្រសង់លោកគង់នៅកម្មាទោសពួកអីសុខភាពខ្ញុំអត់ទៅជាល្អអញ្ចឹងមិនកិច្ចរហដអត់សូវបានមកនៅពេលដែលមុនពេលដែលប្រទេសជាតិមានបញ្ហាក៏មានហេតុឲ្យដឹងមុនដែរប៉ុន្តែមិនមែនបានន័យថាខ្ញុំជាអ្នកដឹងទេប៉ុន្តែគឺមានភស្តុតាងឯកសារទាំងអស់ហើយទៅក៏ត្រូវធ្វើកិច្ចមិនគាត់តែងតែប្រាប់ណែនាំខ្ញុំដូចគ្នាដល់ពេលហើយក៏ខ្ញុំបានប្រាប់ម៉ាក់មីងដែរថានៅក្នុងពេលវេលាណានឹងមានបញ្ហាស្រាប់តែពេលហ្នឹងម៉ាក់មីងថាអឺក្មួយស្រីម៉ាក់មីងអ្វីដែលក្មួយនិយាយគឺត្រូវទាំងអស់អញ្ចឹងទៅក៏ប្រាប់កិច្ចពិធីនៅក្នុងការបូជាហ្នឹងតាមពិតត្រូវធ្វើកិច្ចហ្នឹងនៅក្នុងខេត្តសៀមរាបបានហត់តែបានផលល្អដែរប៉ុន្តែក៏មានអាស្រ័យពាក់ព័ន្ធជាមួយនឹង រឿងខ្លះខ្ញុំសូមអត់អាចនិយាយបានអស់ហើយប៉ុន្តែវាតាក់ទងជាមួយនឹងសាច់រឿងរបស់ម៉ាក់មីងដែរពាក់ព័ន្ធជាមួយនឹងព្រះនាងកំពង់ឈូកអីជាដើមដល់ពេលក៏ម៉ាក់មីងលឺហើយម៉ាក់មីងជ្រះថ្លាក៏ចាប់ផ្ដើមដឹកនាំកិច្ចពិធីនៅក្នុងការអត់បូជានិងប្រកាសនៅសច្ចកិរិយាអញ្ចឹងក៏ខ្ញុំសូមនឹងនិទានរឿងអំពីសច្ចកិរិយានេះផងដែរហើយនៅពេលដែលការប្រកាសសច្ចកិរិយានឹងខ្ញុំតែងតែដឹកនាំឲ្យបានប្រជាពលរដ្ឋទូទាំងប្រទេសឲ្យយល់អំពីគោលបំណងនៅក្នុងការប្រកាសសច្ចកិរិយាឲ្យពិតជាមានអនុភាពយ៉ាងពិតប្រាកដមែនឯកសារខ្ញុំបានពីម្ចាស់គ្រូណប់ណេងលោកនៅវិទ្យាស្ថានសច្ចវត្តក៏សូមអរគុណនិងដឹងគុណដល់ម្ចាស់គ្រូការដឹងគុណគឺជាត្រៃកុដធម៌កម្ពូលហើយក៏បានដឹកនាំប្រកាសនៅសច្ចកិរិយាហ្នឹងគឺមានប្អូនស្រីម្នាក់ដែលខ្ញុំសូមពោលដោយពាក្យសច្ចៈពាក្យពិតដែលមានព្រះសម្មាសម្ពុទ្ធជាប្រធានក៏ដូចជាព្រះសង្ឃក៏ដូចជាលោកយាយលោកតាអ៊ំពូមីងទាំងអស់ហើយនៅក្នុងពាក្យសច្ចៈទាំងអស់នេះដែលខ្ញុំពោលរួចខ្ញុំនឹងប្រកាសនៅពេលខាងក្រោយមានប្អូនស្រីម្នាក់គាត់តែងតែលឺខ្ញុំនិយាយអំពីសាច់រឿងនៃការប្រកាសសច្ចកិរិយាហ្នឹងគាត់អត់មានលុយនៅក្នុងការព្យាបាលកូនរបស់គាត់ទៀតទេកូនរបស់គាត់ត្រូវបានពុះអន្ទ្រូងដើម្បីវះបេះដូងដើម្បីនៅក្នុងការព្យាបាលតែគាត់អស់សមត្ថភាពហើយហើយក៏គាត់បានពោលថាប្រសិនបើអ្វីដែលខ្ញុំនិយាយហ្នឹងគឺជាការពិតហើយមានប្រសិទ្ធភាពនិងមានអនុភាពយ៉ាងពិតប្រាកដមែនហើយរឿងនេះគឺពាក្យសច្ចៈនឹងមានពិតនៅក្នុងលោកមែនក៏សូមឲ្យកូនរបស់គាត់មានគេអាណិតស្រឡាញ់និងយកទៅព្យាបាលដោយជារៀងសើតែជារៀងរាល់ថ្ងៃគាត់តែងតែធ្វើជារឿយៗធ្វើជារឿយៗដោយការសមាធិ5នាទីទៅ15នាទីតាមហ្នឹងបន្ទាប់មកក៏មានខាងអង្គការជនជាតិចិនគាត់ជាសិទ្ធិហើយក៏ឃើញខាងស្ថានទូតចិនគាត់បានផុសប្រហែលជាក្នុងកំឡុងពេល1 2សប្តាហ៍មុនដែរអញ្ចឹងក៏ពេលដែលគេចុះទៅគេសួរថាតើនឹងមានក្មេងណាដែលមានបញ្ហាបេះដូងគេនឹងយកទៅព្យាបាលពេលនោះគាត់ឡើងត្រហោបែបនឹកឃើញដល់ពាក្យសម្ដីខ្ញុំការដែលខ្ញុំនិយាយអំពីសច្ចកិរិយានឹងដែលជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធគាត់នឹកឃើញហើយគាត់ក៏ឆាតខ្ញុំភ្លាមគាត់ថាអរគុណណាស់បងអើយឥឡូវហ្នឹងការប្រកាសរបស់ខ្ញុំគឺបានផលហើយ